សូមស្វាគមន៍ចូលមកកាន់ Channel Fresh Air សូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទប្រិមត្តថ្ងៃនេះគឺយើងមានព័ត៌មានមួយទាក់ទងទៅនឹងតារាសម្ដែងម៉ាក់សែនសូនីតាហៅតូតាដែលជាតួឯកស្រីនៅក្នុងរឿងពស់កਿੰកងបាទនៅក្នុងមួយរយៈនេះគឺមានការភ្ញាក់ផ្អើលដោយសារតែកញ្ញាម៉ាក់សែនសូនីតាហៅតូតាហ្នឹងគឺគាត់បានផ្លាស់ប្ដូរនៃការស្លៀកពាក់ពីមុនគឺគាត់តែងតែចូលចិត្តស្លៀកពាក់បែបសិកស៊ីបែបទំនើបតែឥឡូវនេះគឺគាត់សិកស៊ីបែបបុរាណវិញម្ដងប្រិយមិត្តដោយគាត់ស្លៀកមួយឈុតនៅលើដងខ្លួនគាត់នេះគឺសម្លៀកបំពាក់ហូលផាមួងមើលទៅធ្វើឲ្យមហាជនទាំងអស់គ្នាលន់មាត់សរសើរនាងមិនដាច់ពីមាត់នោះទេប្រិយមិត្តបាទបាទសូមប្រិយមិត្តស្ដាប់សេចក្តីរីកាដូចតទៅកញ្ញាម៉ាក់សែនសូនីតាហៅតូតាជាតួឯកស្រីនៅក្នុងរឿងកូនពស់កਿੰកងត្រូវបានគេស្គាល់ថាជាតារាសម្ដែងស្រីជួរមុខមួយរូបដែលចូលចិត្តប្រើប្រាស់ជីវិតយ៉ាងហ៊ឺហាបង្អួតភ្នែកមហាជនហើយជារឿយៗតារាស្រីរូបនេះក៏ចូលចិត្តបង្ហាញខ្លួនជាមួយនឹងសម្លៀកបំពាក់បែបសិកស៊ីបញ្ចេញសាច់សខ្ចីបង្អួតសម្រស់ទៅកាន់ភ្នែកមហាជនផងដែរប៉ុន្តែនៅពេលនេះគឺតូតាបានផ្លាស់ប្ដូរនៃការស្លៀកពាក់ពីស្ទាយបញ្ចេញសាច់សខ្ចីត្រង់ដើមទ្រូងមកជាការស្លៀកពាក់ហូលផាមួងបញ្ចេញសាច់ត្រង់ចង្កេះនិងស្មាបន្តិចមើលទៅពិតជាស្រស់ស្អាតមែនទែនមួយឈុតនេះនៅពេលដែលក្រងនៅលើដងខ្លួនដ៏ស្រលូនរបស់នាងពិតជាមានភាពស្រស់ស្អាតលេចធ្លោហើយថែមទាំងសមសួនទៀតផងគួរបញ្ជាក់ថាការផ្លាស់ប្ដូរពីភាពសិកស៊ីបែបសម័យទំនើបមកជាការស្លៀកពាក់បែបសិកស៊ីបែបបុរាណក៏បានធ្វើឲ្យប្រិយមិត្តមួយចំនួននិងមហាជនលន់មាត់សរសើរនាងថាពិតជាមានសម្រស់ស្រស់ស្អាតសមសួនជានារីខ្មែរមែនបាទមើលទៅពិតជាស្អាតមែនបាទមួយឈុតនេះគឺម៉ាក់សូនីតាគាត់បានរៀបចំយ៉ាងស្អាតមែនតែនបាទគឺចូលរួមនៅក្នុងពិធីមង្គលការផងដែរបាទព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមប្រិមិត្តបង្វាយអារម្មណ៍ទៅតាមដានព័ត៌មានថ្មីមួយទៀតដូចតទៅបាទយើងមានព័ត៌មានថ្មីមួយទៀតនោះគឺតាក់ទងទៅនឹងពិធីកបុរសសង្ហាម្នាក់គឺលោកប៉ែនចម្រុងបានធ្វើពិធីខួបកំណើតឲ្យលោកឪពុកមើលទៅពិតជាមានក្តីសុខខ្លាំងមែនទែនប្រិមិត្តហើយលើពីនេះទៅទៀតនោះគឺឪពុកម្ដាយរបស់លោកប៉ែនចម្រុងនោះក៏បានបញ្ចេញនូវភាពផ្អែមល្ហែមដោយមិនខ្មាស់អនាគតកូនប្រសាឡើយបាទសូមប្រិមិត្តស្ដាប់សេចក្តីរាយការណ៍ដូចតទៅលោកអ្នកពិតជាបានស្គាល់ហើយតារាសម្ដែងក៏ដូចជាពិធីករមួយរូបដែលមានប្រជាប្រិយភាពលោកប៉ែនចម្រុងទោះបីជាសពថ្ងៃកំពុងតែមកមានញឹកនឹងការងារយ៉ាងណាក្ដីតែលោកមិនភ្លេចឡើយអ្នកដែលបានផ្ដល់កំណើតឲ្យរូបលោកហើយថ្មីថ្មីនេះតារាពហុជំនាញរូបនេះក៏បានទៅ surprise ថ្ងៃកំណើតរបស់ប៉ារបស់លោកដល់គេហដ្ឋានដែលមានទាំងនំខេកនិងកាដូជាច្រើនទៀតផងជាមួយនឹងគ្នានេះដែរគឺលោកប៉ែនចម្រុងក៏បានបង្ហោះសារយ៉ាងដូចនេះថារីករាយខួបកំណើតលោកពុកជូនពរឲ្យពុកកាន់តែមានអាយុយឺនយូរសុខភាពល្អជៀសផុតពីជំងឺនានា
លោកពុកជាទីស្រឡាញ់និងគោរពវីរៈបុរសក្នុងបេះដូងកូនជានិច្ចទស្សនភាពពេលនោះមើលទៅហាក់បីដូចជាពិតជាមានក្តីសុខខ្លាំងណាស់ដោយអ្នកម្ដាយរបស់លោកប៉ែនចំរុងក៏បានថើបប្តីរបស់គាត់នៅនឹងមុខអនាគតកូនប្រសាហាក់បីដូចគ្មានភាពខ្មាស់អៀនបន្តិចឡើយនិយាយពោលទៅគឺដោយស្នាមញញឹមនិងក្តីសុខតែម្ដងបានប្រិយមិត្តមើលទៅគ្រួសារគាត់ពិតជាមានក្តីសុខមែនតែនបាទប្រិយមិត្តហើយក៏សូមបញ្ជាក់ដែរថាពេលនេះគឺលោកប៉ែនចំរងគាត់ក៏មានអនាគតជាភរិយារបស់គាត់មួយដែរតែមិនទាន់បានរៀបការនោះទេគាត់កំពុងតែមានការទំនាក់ទំនងគ្នាហើយក៏មានភាពផ្អែមល្ហែមផងដែរប្រិយមិត្តបានបាទព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមប្រិយមិត្តតាមដាននូវព័ត៌មានមួយទៀតដូចតទៅបាទព័ត៌មានថ្មីមួយនេះគឺតាក់តងទៅនឹងតារាចម្រៀងស្រីសំឡេងស្រទន់តាក់ចិត្តមិត្តយុវវ័យគឺកញ្ញាពេជ្រសូលីកាគាត់បានបង្ហោះសារមួយដែលធ្វើឲ្យមហាជនមានការងឿងឆ្ងល់ថាកញ្ញាពេជ្រសូលីកាគាត់បានបោះពាក្យសម្ដីផ្លែផ្កាស្នេហាដាក់អ្នកណាសុទ្ធតែមានពាក្យលេបខាយបានដូច្នេះសូមប្រិយមិត្តស្ដាប់សេចក្តីរាយការណ៍ដូចតទៅតារាចម្រៀងស្រីសំឡេងស្រទន់តាក់ចិត្តមិត្តយុវវ័យកញ្ញាពេជ្រសូលីកាហាក់ទទួលបានការចាប់អារម្មណ៍ជាថ្មីលើវិថីសិល្បៈនិងជាថៅកែស្រីល្បីទាំងរូបសម្រស់ស្រស់ផូរផង់ក្នុងការតែងខ្លួនហាយសូទាំងសម្លៀកបំពាក់និងគ្រឿងអលង្ការដ៏ប្រណិតជាក់ស្ដែងថ្មីថ្មីនេះនាងបានបង្ហោះរូបក្នុងឈុតចូលរួមពិធីមង្គលការរំលេចដោយគ្រឿងអលង្ការយ៉ាងស្រស់ស្អាតអមដោយពាក្យបង្កប់នៃមួយឃ្លាថាមិនសុំជាមនុស្សដំបូងតែសុំជាមនុស្សចុងក្រោយរបស់បងហើយសុំតែមួយទេមិនយូរទេត្រឹមមួយជីវិតឲ្យបានអត់ពីអត្តន័យក្នុងសម្ដីនិយាយឡើងទាំងមិនបញ្ជាក់ថាជាជីវិតពិតឬក្នុងចម្រៀងនោះទេគ្រាន់តែដឹងពីក្រោយថាបានឃើញសម្រស់តារាស្រីរូបនេះហើយមហាជនលន់មាត់ពោសរសើរគ្រប់គ្នាថាតែម្ដងបាទយើងក៏សូមបញ្ជាក់ដែរថាកាលពីប៉ុន្មានឆ្នាំមុនដោយកញ្ញាពេជ្រសូលីកាគាត់មានភាពស្និទ្ធស្នាលជាមួយនឹងលោកនីកូមែនតែនហើយក៏ត្រូវបានមហាជនយ៉ាងច្រើនចំអន់លេងក៏ដូចជាមានពាក្យចាមអារាមថាគាត់នឹងលោកនីកូមានពាក្យមានទំនាក់ទំនងស្នេហាជាមួយនឹងគ្នាថែមទៀតផងបាទប្រិយមិត្តបាទព័ត៌មានក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយសូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងទាំងឡាយឬក៏ពាក្យពេចន៍លើសលួសខ្វះខាតនៅត្រង់ចន្លោះកន្លែងណានោះក៏សូមប្រិយមិត្តទាំងអស់គ្នាមេត្តាខន្តីអភ័យទោសបាទសូមអរគុណ។